បងសាប់យំបងប្អូននៅក្នុងព្រៃយើងណាហេសំឡេងធម្មជាតិចុះបងប្អូនស្ដាប់ហ្នឹងសាប់អីគេបងចឹងបងប្អូនមកចូលព្រៃសូមជួយអភិរក្សសត្វព្រៃមកបងហើយអភិរក្សព្រៃឈើយំបងកុំកាប់ច្រើនពេកអស់ហើយនេះជាសកម្មភាពលោកបងអាណាចក្រអង្គរឈ្មោះក៏ដូចធំធេងដល់កហើយគាត់កំពុងតែសម្លឹងរួមមើលធម្មជាតិខ្ញុំអត់មានអីទេបាទដល់ថតទេបានសកម្មភាពបងបងកាត់កំពុងស្វែងរកនាងពួនវាថ្លាន់មាន2 3គ្រាប់ដែរបាទអញ្ចឹងកពុបាទបងប្អូនមកឃើញហើយវាថ្លាន់ធំហ่ะប្រភេទ VIP ធំមែនទែនហ្នឹងមានមកពូកមួយទៀតណាពូកមិញសុំមើលតិចមើលហ្នឹងសុំមើលអាទូកនេះតិចមើលធំធំក្រុមនេះក្រុមនេះវាថ្លាន់ណាពូកវាថ្លាន់ណាបាទនេះជាប្រភេទគេហៅថាពោកវាខ្លាំងឬក៏នាងពួនឬក៏កូនលួងចុះខ្លឹមខ្លឹមស្អាតខ្ញុំអត់ដែរជួបប្រទេសហ៎បាទនេះលើកទី1ដែលបានជួបឥឡូវកាត់កំពុងតែយកនេះបងនេះដាក់ស្ទឹងយើងមានអ្វីដែលអាចចែកជឿបានបាទចែកប្រាប់ទៅវិញបាទ